សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីមានសុខសុភាស្ដាយមិនបានចូលរួមមង្គលការអុកសុគន្ធកញ្ញាចាតើហេតុអ្វីបានជាគាត់មិនបាននៅចូលរួមឥឡូវនេះយើងតាមដានរឿងនេះលំអិតទាំងអស់គ្នាតារាចម្រៀងមានសុខសុភាបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងចំពោះការខកខានមិនបានចូលរួមពិធីមង្គលការតារាចម្រៀងអុកសុគន្ធកញ្ញាដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី16ខែឧសភាឆ្នាំ2019នៅសណ្ឋាគារសុខាភ្នំពេញចំពោះមូលហេតុដែលធ្វើឲ្យមានសុខសុភាខកខានមិនដល់គូស្នេហ៍លោកអិតរាតាទៅចូលរួមអបអរសាទរមង្គលការអុកសុគន្ធកញ្ញានោះដោយសារតែនាងជាប់ចេញទៅច្រៀងសម្ដែងនៅប្រទេសកាណាដារយៈពេលដល់ទៅ3ខែហេតុនេះហើយបានជាធ្វើឲ្យសុភាមិនអាចត្រឡប់មកញ៉ាំការអុកសុគន្ធកញ្ញាទាន់ពេលវេលាមានសុខសុភាថ្លែងថាខ្ញុំបានប្រាប់គាត់ហើយប្រាប់អុកសុគន្ធកញ្ញាខ្ញុំមិនបានទៅចូលរួមនៅក្នុងកម្មវិធីគាត់ទេព្រោះអីជាប់ច្រៀងនៅកាណាដាដល់ទៅ3ខែអញ្ចឹងមកវិញអត់ទាន់ទេខ្ញុំនឹងចេញទៅច្រៀងនៅប្រទេសកាណាដានៅក្រោយចូលឆ្នាំខ្មែរក្នុងស្រុកយើងនេះព្រោះអីនៅកាណាដាគេនៅតែប្ររព្ធចូលឆ្នាំខ្មែរអញ្ចឹងទោះបីជាយើងចប់ហើយក្តីខ្ញុំស្ដាយដែរដែលមិនបានចូលរួមមង្គលការអុកសុគន្ធកញ្ញាជាមិត្តភក្តិរបស់ខ្ញុំរាប់អាននឹងធ្វើការជាមួយគ្នាយូរមកហើយសម្រាប់បុណ្យចូលឆ្នាំខ្មែរ3ថ្ងៃនេះមានសុខសុភានឹងទៅច្រៀង3ខេត្តក្រុងផ្សេងគ្នាគឺខេត្តកំពតបន្ទាយមានជ័យនិងស្វាយរៀងចំពោះបទចម្រៀងសម្រាប់បុណ្យចូលឆ្នាំខ្មែរនេះមានសុខសុភាបានឲ្យដឹងថានាងមានសង្ឃឹមបទរលឹមប្រយប្រយព្រោះបទនេះមានគេនិយមចាក់ស្ដាប់និងរាំកំសាន្តច្រើននៅពេលចូលឆ្នាំខ្មែរនេះដោយឡែកសម្រាប់ការច្រៀងសម្ដែងនៅក្រៅស្រុកវិញសុភាថាមានគេតាក់ទងមកច្រើនតែនាងបានជ្រើសរើសយកប្រទេសកាណាដាព្រោះនាងមានបងប្អូននៅទីនោះដែលអាចជូនដើរលេងកំសាន្តផងដែរពេលដែលសម្រាប់ពីការច្រៀងសម្ដែងនោះចាមេសុខសុភាគាត់បាននិយាយថាសោកស្ដាយក្រោយពេលដែលមិនបាននៅចូលរួមពិធីមង្គលការរបស់អុកសុគន្ធកញ្ញាដោយគាត់ត្រូវទៅសម្ដែងនៅឯកាណាដាមានរយៈពេលរហូតដល់3ខែឯណោះចំណែកឯមង្គលការរបស់អុកសុគន្ធកញ្ញាវិញគឺប្រព្រឹត្តទៅនៅថ្ងៃទី16ខែឧសភាឆ្នាំ2019ខាងមុខនេះហើយចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា